សួស្តីនៅក្នុងរូបភាពនេះគឺនិយាយអំពីរដូវភ្លៀងដែលនៅក្នុងប្រទេសកម្ពុជាយើងចែកចេញជា2រដូវរដូវទី1គឺរដូវភ្លៀងដែលរដូវភ្លៀងចាប់ផ្ដើមពីខែ5រហូតដល់ខែ10និងទី2គឺរដូវក្តៅរដូវក្តៅគឺចាប់ផ្ដើមពីខែ11រហូតដល់ខែ4អញ្ចឹងមានន័យថារដូវទាំងពីរបែងចែកជា6ខែ6ខែរដូវក្តៅ6ខែរដូវភ្លៀងអញ្ចឹងនៅកម្ពុជាមានរដូវ2រដូវក្តៅនិងរដូវភ្លៀងជាក់ស្ដែងនៅក្នុងរូបភាពទី1នៅក្នុងរូបភាពទី1យើងឃើញមានទីក្រុងមួយដែលទីក្រុងគឺជាកន្លែងបណ្ដុំមនុស្សរស់នៅឬក៏បណ្ដុំមនុស្សធ្វើការឬក៏ធ្វើការរកស៊ីអញ្ចឹងយើងឃើញនៅទីក្រុងនោះយើងឃើញមានផ្ទះមានអាគារខ្ពស់ជាច្រើននិងមានសាលារៀននិងប្រសិនបើយើងក្រឡេកមើលទៅខាងលើវិញយើងឃើញមានដុំពពកជាច្រើននិងក្រាស់ដាក់នឹងដុំពពកមានពណ៌ខ្មៅហាក់បង្ហាញថានៅក្នុងរូបភាពទី1នេះនឹងមានភ្លៀងឆាប់អញ្ចឹងនៅពេលដែលមេឃរកភ្លៀងជាទូទៅមេឃនឹងប្ដូរពណ៌មានន័យថាពពកនឹងប្ដូរទៅជាពណ៌ខ្មៅពពកនឹងប្ដូរទៅជាពណ៌ខ្មៅនិងអាកាសធាតុប្រែជាត្រជាក់អញ្ចឹងមានន័យថានៅពេលដែលខ្យល់បក់មកមានអារម្មណ៍ថាត្រជាក់និងយើងក្រឡេកមើលទៅខាងលើឃើញដុំពពកមានពណ៌ខ្មៅមានន័យថានឹងមានភ្លៀងឆាប់ជាក់ស្ដែងនៅក្នុងរូបភាពទី1ដែលយើងឃើញនៅក្នុងទីក្រុងមួយដែលមានសាលារៀនមានអាគារខ្ពស់ជាច្រើនមានផ្ទះនិងមានកន្លែងផ្សេងទៀតជាច្រើននិងហាក់បីដូចជាបង្ហាញថានឹងមានភ្លៀងឆាប់ដោយសារតែមានដុំពពកពណ៌ខ្មៅនិងក្រាស់បន្ទាប់មករូបភាពទី2រូបភាពទី2យើងឃើញក្រោយពីដុំពពកនោះយើងឃើញក្រោយពីដុំពពកនោះមានពណ៌ខ្មៅនិងដុំពពកនោះក្រាស់មានពណ៌ខ្មៅជាមួយនឹងខ្យល់ត្រជាក់ផងមួយសន្ទុះក្រោយមកក៏មានភ្លៀងធ្លាក់យើងឃើញនៅទីក្រុងនោះមានភ្លៀងធ្លាក់មកយ៉ាងខ្លាំងដោយនៅពេលភ្លៀងនោះយើងឃើញមានផ្នែកបន្ទោឬក៏ផ្គរលាន់ខ្លាំងជាទូទៅនៅកម្ពុជានៅពេលដែលយើងមានភ្លៀងយើងត្រូវប្រញាប់បញ្ញាចូលផ្ទះនិងជាពិសេសយើងអត់ជ្រកនៅក្រោមដើមឈើឬក៏កន្លែងដែលគ្មានសុវត្ថិភាពទេដោយសារតែនៅកម្ពុជាពេលខ្លះនៅពេលដែលមានភ្លៀងខ្លាំងនៅពេលដែលមានភ្លៀងខ្លាំងមានផ្លេកបន្ទោដែលផ្លេកបន្ទោដែលផ្លេកបន្ទោមើលទៅដូចជាភ្លើងមួយដែលមានពន្លឺនៅលើមេឃដែលនៅពេលដែលផ្លេកបន្ទោនោះខ្លាំងនឹងមានរន្ទះបាញ់អញ្ចឹងនៅពេលដែលយើងឈរនៅក្រោមដើមឈើឬក៏កន្លែងដែលមានគ្មានសុវត្ថិភាពអញ្ចឹងយើងអាចត្រូវរន្ទះបាញ់នៅពេលដែលរន្ទះបាញ់ចំមនុស្សអាចធ្វើឲ្យមនុស្សស្លាប់បានដោយសារតែកម្លាំងភ្លើងពីរន្ទះបាញ់នោះខ្លាំងអញ្ចឹងអាចធ្វើឲ្យមនុស្សយើងស្លាប់បាននិងប្រសិនបើបាញ់ចំផ្ទះឬក៏មានរន្ទះបាញ់ចំផ្ទះឬក៏បាញ់ចំដើមឈើអាចធ្វើឲ្យផ្ទះនោះឆេះឬក៏អាចធ្វើឲ្យដើមឈើនោះឆេះអាចធ្វើឲ្យដើមឈើឆេះឬក៏ដួលរលំបានជាទូទៅនៅពេលដែលមានភ្លៀងគឺមានខ្យល់ខ្លាំងដូច្នេះអាចធ្វើឲ្យដើមឈើមួយចំនួនដួលរលំនៅតាមផ្លូវនិងពេលខ្លះអាចធ្វើឲ្យដើមឈើមួយ
ចំនួនដួលរលំទៅលើឡានឬក៏ដួលរលំទៅលើម៉ូតូដែលកំពុងតែធ្វើដំណើរទៅតាមផ្លូវដូច្នេះនៅពេលភ្លៀងគឺមានគ្រោះថ្នាក់ណាស់ប្រសិនបើអាចជៀសវាងបាននៅពេលដែលមានភ្លៀងខ្លាំងយើងគួរតែស្វែងរកកន្លែងដែលមានសុវត្ថិភាពដូចជាយើងត្រូវជ្រកនៅក្នុងផ្ទះមិនត្រូវជ្រកនៅខាងក្រៅនៅក្រៅជាពិសេសគឺនៅក្រោមដើមឈើពីព្រោះនៅពេលដែលភ្លៀងខ្លាំងនឹងមានរន្ទះបាញ់នៅពេលដែលបាញ់ចំមនុស្សអាចធ្វើឲ្យយើងស្លាប់បានឲ្យយើងអាចធ្វើឲ្យយើងស្លាប់បាននឹងបាញ់ចំរន្ទះបាញ់ចំឡានឬក៏បាញ់ចំផ្ទះឬក៏ដើមឈើអាចធ្វើឲ្យឆេះអញ្ចឹងពេលខ្លះនៅពេលដែលមានភ្លៀងខ្លាំងគឺមានគ្រោះថ្នាក់ណាស់អញ្ចឹងយើងត្រូវទៅរកកន្លែងសុវត្ថិភាពដើម្បីជ្រកអញ្ចឹងនៅក្នុងរូបភាពទី2នេះយើងឃើញទីក្រុងដែលយើងឃើញមានអាគារខ្ពស់មានផ្ទះមានសាលារៀននិងកន្លែងផ្សេងៗទៀតកំពុងតែមានភ្លៀងធ្លាក់យ៉ាងខ្លាំងជាមួយនឹងផ្នែកបន្ទោលនិងផ្គរលាន់ខ្លាំងផងដែររូបភាពទី3នៅពេលដែលមានភ្លៀងធ្លាក់ខ្លាំងដូច្នេះមនុស្សម្នាត្រូវរត់ទៅរកកន្លែងជ្រកនិងកន្លែងដែលមានសុវត្ថិភាពអញ្ចឹងរូបភាពទី3យើងឃើញមានមនុស្សកំពុងតែព្យាយាមរត់ដើម្បីកុំឲ្យទៅទឹកខ្លួនពីព្រោះដោយសារតែភ្លៀងនោះខ្លាំងដោយសារតែភ្លៀងខ្លាំងនឹងប្រសិនបើយើងត្រូវទឹកភ្លៀងយូរអាចនឹងធ្វើឲ្យយើងឈឺផងដែរដូច្នេះនៅពេលដែលមានភ្លៀងខ្លាំងមនុស្សត្រូវរត់ប្រញាប់ប្រញាទៅរកកន្លែងជ្រកនិងកន្លែងដែលមានសុវត្ថិភាពប៉ុន្តែនៅកំឡុងពេលដែលយើងរត់ទៅរកកន្លែងនោះយើងត្រូវតែប្រុងប្រយ័ត្នផងដែរដោយសារតែនៅពេលដែលមានភ្លៀងធ្លាក់អាចធ្វើងាយស្រួលនឹងរអិលអញ្ចឹងសូម្បីតែឡានម៉ូតូនៅពេលដែលមានភ្លៀងធ្លាក់ក៏យើងត្រូវបើកបោឲ្យមានការប្រុងប្រយ័ត្នដែរពីព្រោះងាយស្រួលរអិលអញ្ចឹងយើងឃើញមនុស្សម្នាកំពុងតែរត់ទៅរកកន្លែងជ្រកដែលយើងឃើញមានភ្លៀងធ្លាក់យ៉ាងខ្លាំងនៅក្នុងទីក្រុងនោះរូបភាពទី4ជាទូទៅនៅពេលដែលមានភ្លៀងធ្លាក់តែងតែមានទឹកគ្រប់ទីកន្លែងដោយសារតែមានភ្លៀងធ្លាក់ខ្លាំងដូច្នេះតែងតែមានទឹកគ្រប់ទីកន្លែងអញ្ចឹងមិនត្រឹមតែអ្នកដើរមានការពិបាកទេសូម្បីតែការបើកបរក៏មានការលំបាកដែរដែលយើងឃើញនៅក្នុងរូបភាពទី4នេះយើងឃើញមានមនុស្សជាច្រើនមានស្រីមានប្រុសនិងមានសត្វឆ្កែមួយក្បាលកំពុងតែដើរនៅតាមផ្លូវនៅពេលដែលមានមេឃភ្លៀងនោះនិងមានមនុស្សខ្លះគឺគាត់ប្រាឆ័ត្រដើម្បីបាំងកុំឲ្យភ្លៀងទៅទឹកខ្លួនជាទូទៅនៅកម្ពុជាជាទូទៅយើងអត់សូវប្រើឆ័ត្រទេយើងប្រើអាវភ្លៀងដោយសារតែភាគច្រើនគឺយើងជិះម៉ូតូប្រសិនបើយើងប្រើឆ័ត្រនៅពេលដែលយើងកំពុងតែជិះម៉ូតូអាចធ្វើឲ្យខ្យល់ប៉ាំងឆ័ត្រនោះឡើងទៅលើបានអាចធ្វើឲ្យខ្យល់ប៉ាំងឆ័ត្រនោះឡើងទៅលើនឹងយើងមានការពិបាកជិះម៉ូតូនឹងអាចធ្វើឲ្យយើងដួលផងដែរដូច្នេះជាទូទៅនៅកម្ពុជានៅពេលដែលយើងជិះម៉ូតូភាគច្រើនគឺយើងពាក់អាវភ្លៀងនិងអ្នកខ្លះគាត់ដើរគាត់អាចប្រើឆ័ត្របានដើម្បីកុំឲ្យទៅទឹកខ្លួនអញ្ចឹងយ៉ាងក្នុងរូបភាពទី4នោះយើងឃើញមានអ្នកខ្លះគាត់បាំងឆ័ត្រប៉ុន្តែអ្នកខ្លះទៀតគាត់អត់មានឆ័ត្រយកមកតាមខ្លួនដូច្នេះគាត់មានតែខំព្យាយាមរត់គេចពីភ្លៀងទៅរកកន្លែងជ្រកប៉ុន្តែដោយសារតែភ្លៀងខ្លាំង
និងមានទឹកផងដែរដូច្នេះធ្វើឲ្យការធ្វើដំណើររបស់ពួកគាត់ពិបាកបន្តិចដែលយើងឃើញទឹកសឹងតែលិចឆ្កែដែលយើងឃើញនៅក្នុងរូបភាពទី4យើងឃើញឆ្កែព្យាយាមដើរដល់យើងក្បាលយើងឃើញក្បាលនិងកន្ទុយរបស់វានិងយើងឃើញមនុស្សចំនួននៅក្នុងរូបភាពនេះមានមនុស្ស4នាក់ដែលយើងក្រឡេកមើលទៅបរិសម្នាក់ដែលគាត់ឈរជាប់ទៅនឹងជញ្ជាំងគាត់ឈរនៅខាងមុខហាងដែលគាត់មានដោយសារតែគាត់អត់មានឆ័ត្រដូច្នេះគាត់បានយកប្រហែលជារបស់អ្វីមួយដែលអាចបាំងភ្លៀងបានគាត់យកដៃគាត់កាន់ដៃគាត់កាន់របស់នោះក្នុងដៃទាំងពីររបស់គាត់និងយកមកបាំងក្បាលរបស់គាត់កុំឲ្យភ្លៀងទៅទឹកអញ្ចឹងប្រហែលជាគាត់យកថង់ប្លាស្ទិកឬក៏ថង់ប្លាស្ទិកឬក៏ឯកសាររបស់គាត់អញ្ចឹងដើម្បីការពារភ្លៀងដើម្បីកុំឲ្យទៅទឹកក្បាលឬក៏គាត់យកថង់ប្លាស្ទិកយកមកបាំងលើក្បាលគាត់ដោយសារតែប្រហែលជាគាត់មិនបានយកឆ័ត្រឬក៏អាវភ្លៀងមកជាមួយនឹងយើងឃើញមានស្ត្រីម្នាក់ទៀតដែលគាត់ពាក់អាវក្រហមនិងខោសគឺគាត់ដៃទាំងពីររបស់គាត់យួរនៅរបស់នៅក្នុងដៃរបស់គាត់ទាំងពីរប្រហែលជាកន្ត្រក់ឬក៏ជាកាបូបរបស់គាត់អញ្ចឹងដោយសារតែប្រសិនបើគាត់យួរទម្លាក់ដៃចូលទៅខាងក្រោមរបស់ទាំងពីរនោះអាចទៅទឹកបានដោយសារតែមានទឹកជាច្រើននៅតាមផ្លូវអញ្ចឹងគាត់ព្យាយាមលើកាបូបរបស់គាត់ឬក៏ប្រហែលជាកន្ត្រកដាក់អីវ៉ាន់អញ្ចឹងគាត់ព្យាយាមលើកឲ្យផុតពីទឹកកុំឲ្យទៅទឹកនឹងស្ត្រីម្នាក់ទៀតដែលមាននឹងស្ត្រីម្នាក់ទៀតដែលពាក់អាវសដៃខ្លីនិងខោសជើងខ្លីគាត់មានកាន់ឆ័ត្រនៅក្នុងដៃរបស់គាត់អញ្ចឹងគាត់កំពុងតែដើរកាត់ទឹកនិងដើរកាត់ភ្លៀងផងដែរនិងសត្វឆ្កែមួយក្បាលកំពុងតែព្យាយាមដើរទៅរកកន្លែងជ្រកនិងកន្លែងដែលអត់មានទឹកលិចនឹងស្ត្រីម្នាក់ទៀតយើងឃើញគាត់ពាក់អាវសដៃខ្លីនឹងសៀកសម្ពុតគាត់កំពុងតែដើរកាត់ទឹកដើម្បីទៅរកកន្លែងជ្រកឬក៏ដើម្បីត្រឡប់ទៅផ្ទះរបស់គាត់វិញអញ្ចឹងនៅក្នុងរូបភាពទី4នោះភ្លៀងចាប់ផ្ដើមខ្លាំងអញ្ចឹងអ្នកដែលមានឆ័ត្រគឺគាត់អត់ទៅទឹកទេប៉ុន្តែអ្នកដែលអត់មានឆ័ត្រគាត់នឹងទៅទឹកភ្លៀងដោយសារតែមានទឹកច្រើននៅតាមផ្លូវនឹងគាត់មិនអាចស្វែងរកកន្លែងជ្រកភ្លៀងបានទាន់ពេលបន្តមកទៀតរូបភាពទី5យើងឃើញមិនត្រឹមតែអ្នកធ្វើដំណើរមានការពិបាកអ្នកធ្វើដំណើរដោយថ្មើរជើងដែលយើងហៅថាធ្វើដំណើរដោយការដើរអញ្ចឹងមិនត្រឹមតែពួកគាត់មានការលំបាកទេសំបីតែឡាននៅក្នុងរូបភាពទី5យើងឃើញមានឡានមួយអញ្ចឹងគឺយើងឃើញឡាននោះមានការឡាននោះក៏មានក៏កំពុងតែបើកនៅកន្លែងដែលមានភ្លៀងខ្លាំងនោះដែលយើងឃើញមានកង់ឡានចំនួន4ប៉ុន្តែនៅក្នុងរូបភាពនេះយើងឃើញតែចំហៀងដូច្នេះយើងឃើញកង់2ប៉ុន្តែនៅចំហៀងមួយទៀតមានកង់2ទៀតនឹងឡាននេះជាឡានប្រភេទឡានតូចដែលយើងឃើញមានកញ្ចក់
ដាក់សងខាងឡានដើម្បីមើលផ្លូវដើម្បីងាយស្រួលមើលផ្លូវនឹងយើងឃើញមានទ្វារឡាននិងបង្អួចឡានអញ្ចឹងមានន័យថានៅពេលដែលយើងចុះពីឡានយើងអាចបើកទ្វារឡាននោះចុះនិងនៅពេលដែលយើងចង់មិនចង់ប្រើម៉ាស៊ីនត្រជាក់ឡានយើងអាចបើកកញ្ចក់ឡាននោះបាននឹងយើងឃើញនៅខាងមុខឡានយើងឃើញមានភ្លើងយើងឃើញមានភ្លើងស៊ីញ៉ូនិងនៅខាងក្រោយឡានក៏មានភ្លើងស៊ីញ៉ូដែរដែលភ្លើងស៊ីញ៉ូទាំងពីរនេះមានន័យថានៅពេលដែលគាត់ចង់បត់ឆ្វេងឬក៏គាត់កង់បត់ស្ដាំគាត់ត្រូវបើកភ្លើងស៊ីញ៉ូជាសញ្ញាពីព្រោះប្រសិនបើបត់ដោយគ្មានការបើកភ្លើងទេអ្នកដែលជិះពីក្រោយគាត់អាចមានអាចមិនដឹងដូច្នេះអាចបុកពីក្រោយឡានរបស់គាត់អញ្ចឹងជាទូទៅនៅពេលដែលមានភ្លៀងខ្លាំងនៅកម្ពុជាឡានមួយចំនួនយើងអាចបើកភ្លើងនៅពេលដែលមានខ្លាំងដើម្បីងាយស្រួលដាក់ឲ្យអ្នកដែលធ្វើដំណើរគាត់បានដឹងថានៅខាងមុខមានឡានឬក៏ដើម្បីឲ្យគាត់ដឹងថាដើម្បីឲ្យគាត់មានការប្រុងប្រយ័ត្នពីព្រោះប្រសាតែមានពីព្រោះនៅពេលដែលមានភ្លៀងខ្លាំងយើងពិបាកមើលផ្លូវដោយសារតែមានភ្លៀងខ្លាំងមានខ្យល់ដូច្នេះធ្វើឲ្យយើងពិបាកមើលផ្លូវដូច្នេះយើងអាចបើកភ្លើងអំពូលឡានបានដើម្បីជាសញ្ញាថានៅខាងមុខមានឡានឬក៏ដើម្បីជាសញ្ញាឲ្យមានការប្រុងប្រយ័ត្នអញ្ចឹងយើងឃើញឡាននេះជាប្រភេទឡានតូចមានកង់ឡានចំនួន4មានកញ្ចក់ប្រើសម្រាប់មើលខាងក្រោយនៅពេលដែលយើងចង់បត់ឆ្វេងឬក៏បត់ស្ដាំនៅពេលដែលយើងចង់ឈប់ចតកន្លែងណាមួយគឺយើងងាយស្រួលមើលក្រោយនឹងយើងឃើញមានចង្កៀងនៅខាងមុខប្រើសម្រាប់បំភ្លឺផ្លូវនិងភ្លើងស៊ីញ៉ូនៅខាងមុខនិងនៅខាងក្រោយប្រើសម្រាប់ស៊ីញ៉ូនៅពេលដែលយើងចង់ឈប់នៅកន្លែងណាមួយដើម្បីជាសញ្ញានឹងយើងឃើញនៅខាងគូតចិត្តគូតឡាននៅចំហៀងឡានមានកន្លែងសម្រាប់ចាក់សាំងអញ្ចឹងយើងឃើញឡាននៅក្នុងរូបភាពទី5នោះបើកហាក់បីដូចជាយឺតដោយសារតែមានភ្លៀងធ្លាក់ខ្លាំងដូច្នេះគាត់ត្រូវបើកបរដោយមានការប្រុងប្រយ័ត្នពីព្រោះទី1នៅពេលដែលមានភ្លៀងខ្លាំងអាចធ្វើឲ្យយើងងាយស្រួលរអិលផ្លូវគឺរអិលអញ្ចឹងពិបាកទី2ផ្លូវខ្លះនៅកម្ពុជាដូចជាជាក់ស្ដែងនៅកម្ពុជាផ្លូវខ្លះគឺមានក្រឡុកមានន័យថាជាផ្លូវខូចដែលមានប្រហោងដែលយើងហៅថាផ្លូវក្រឡុកអញ្ចឹងនៅពេលដែលមានភ្លៀងមានទឹកនៅពីពេញផ្លូវអញ្ចឹងយើងអត់អាចមើលឃើញផ្លូវដែលមានក្រឡុកទេដូច្នេះប្រសិនបើយើងធ្លាក់ក្រឡុកនោះអាចមានគ្រោះថ្នាក់បានអញ្ចឹងនៅពេលដែលបើកបរនៅពេលភ្លៀងត្រូវមានការប្រុងប្រយ័ត្នជាក់ស្ដែងឡាននេះនៅក្នុងរូបភាពទី5នេះគឺគាត់បើកដោយមានការប្រុងប្រយ័ត្នដោយសារតែមានភ្លៀងធ្លាក់ច្រើនប៉ុន្តែហាក់បីដូចជាមានការពិបាកបើកបរបន្តិចសម្រាប់គាត់ដោយសារតែមានភ្លៀងធ្លាក់ខ្លាំងរូបភាពទី6យើងឃើញមានម៉ូតូមួយដែលម៉ូតូនោះយើងឃើញមានកង់2កង់1នៅខាងមុខកង់1ទៀតនៅខាងក្រោយនឹងយើងឃើញនៅខាងមុខម៉ូតូនោះយើងឃើញមានចង្កៀងម៉ូតូសម្រាប់បំភ្លឺផ្លូវឬក៏ភ្លើងបំភ្លឺផ្លូវនឹងយើងឃើញម៉ូតូនោះមានកញ្ចក់2ពីព្រោះកញ្ចក់ប្រើសម្រាប់មើលក្រោយនៅពេលដែលយើងចង់ឆ្លងឬក៏យើងចង់មើលក្រោយថាតើនៅខាងក្រោយយើងមានឡានឬទេមានឡានឬក៏ម៉ូតូឬទេអញ្ចឹងនៅពេលដែលយើងចង់បត់ឆ្វេងបត់ស្ដាំយើងអាចមើលកញ្ចក់នោះបាននឹងយើងឃើញនៅខាងក្រោយរបស់គាត់ដូចជាមានក្លុបមួយដែលក្លុបនោះប្រហែលជាគាត់ប្រើសម្រាប់ដាក់អីវ៉ាន់
ប្រហែលជាគាត់ប្រើសម្រាប់ដាក់អីវ៉ាន់មានន័យថាប្រសិនបើគាត់ទៅផ្សារឬក៏គាត់ទិញរបស់អ្វីមួយគាត់អាចដាក់អីវ៉ាន់នៅក្នុងក្លប់នោះដោយសារតែម៉ូតូរបស់គាត់នៅខាងមុខអត់មានកន្ត្រកដូច្នេះគាត់អាចដាក់ក្លប់ខាងក្រោយបាននឹងយើងឃើញបុរសម្នាក់គាត់កំពុងតែជិះម៉ូតូនោះគាត់កំពុងតែជិះម៉ូតូកាត់ភ្លៀងដែលគាត់ស្លៀកខោពណ៌សអាវដៃខ្លីពណ៌បៃតងគាត់ពាក់មួកពណ៌ទឹកក្រូចគាត់ពាក់មួកទឹកពណ៌ទឹកក្រូចមួករបស់គាត់ប្រហែលជាមួកការពារដោយសារតែនៅពេលដែលជិះម៉ូតូយើងត្រូវតែពាក់មួកការពារដើម្បីការពារក្បាលរបស់យើងនៅពេលដែលយើងដួលដោយចៃដន្យអញ្ចឹងជាទូទៅនៅពេលដែលជិះម៉ូតូត្រូវមានកញ្ចក់សងខាងដែលអាចមើលផ្លូវខាងដែលអាចមើលផ្លូវបាននិងពាក់មួកសុវត្ថិភាពពាក់មួកការពារសុវត្ថិភាពនៅលើក្បាលជានិច្ចនៅពេលដែលជិះម៉ូតូនៅតាមផ្លូវអញ្ចឹងយើងឃើញបុរសម្នាក់ដែលពាក់អាវដៃខ្លីពណ៌បៃតងនិងខោសនោះគាត់មានពាក់មួកការពារគាត់មានពាក់មួកការពារដោយសារតែក្នុងរូបភាពទី6យើងឃើញមានភ្លៀងធ្លាក់កាន់តែខ្លាំងឡើងដូច្នេះធ្វើឲ្យគាត់មានការពិបាកបើកបរដោយសារតែផ្លូវមួយចំនួនគឺមានទឹកជាច្រើននិងផ្លូវមួយចំនួនមានក្រឡុកឬក៏ផ្លូវមួយចំនួនរលាក់ផងដូច្នេះនៅពេលដែលមានទឹកច្រើនធ្វើឲ្យគាត់ពិបាកដឹងថាផ្លូវនេះមានបញ្ហាឬអត់អញ្ចឹងគាត់ត្រូវបើកបរយឺតនឹងដោយសារតែនៅពេលដែលមានភ្លៀងខ្លាំងគឺគាត់ពិបាកមើលផ្លូវដូច្នេះបើទោះបីជាគាត់ជិះម៉ូតូគាត់អាចបើកភ្លើងដើម្បីជាសញ្ញាថានៅខាងមុខគឺមានម៉ូតូឬក៏មានឡានដើម្បីឲ្យអ្នកផ្សេងទៀតបានដឹងអញ្ចឹងនៅពេលដែលមានភ្លៀងខ្លាំងគាត់អាចបើកភ្លើងគាត់អាចប្រើប្រាស់ភ្លើងម៉ូតូនោះបានអញ្ចឹងយើងឃើញគាត់ជិះដោយមានការប្រុងប្រយ័ត្នដោយសារតែមានភ្លៀងធ្លាក់និងមានទឹកនៅតាមផ្លូវយើងឃើញទឹកនោះយើងឃើញស្ទើរតែពាក់កណ្ដាលកង់ម៉ូតូរបស់គាត់ស្ទើរតែពាក់កណ្ដាលកង់ម៉ូតូរបស់គាត់អញ្ចឹងប្រសិនបើគាត់មិនឆាប់ប្រញាប់ជិះត្រឡប់ទៅផ្ទះឬក៏កន្លែងសម្រាប់ជ្រកភ្លៀងទេម៉ូតូរបស់គាត់អាចលិចទឹកបាននិងនៅពេលដែលម៉ូតូលិចទឹកគឺម៉ូតូនោះនឹងរលត់គឺអត់ទៅមុខបានទេនឹងអត់ម៉ូតូនោះគឺអត់ឆេះនឹងអត់អាចទៅមុខបានទេអញ្ចឹងគាត់ត្រូវធ្វើដំណើរឲ្យគាត់ត្រូវធ្វើដំណើរយ៉ាងប្រញាប់ដើម្បីត្រឡប់ទៅផ្ទះឬក៏កន្លែងដែលអត់មានទឹកអញ្ចឹងឬក៏កន្លែងដែលគាត់អាចជ្រកភ្លៀងបានដើម្បីជៀសឲ្យផុតពីការលិចម៉ូតូឬក៏ដើម្បីជៀសផុតកុំឲ្យម៉ូតូគាត់មានបញ្ហារូបភាពទី7ដោយសារតែមានភ្លៀងធ្លាក់មិនឈប់ឈរកាន់តែខ្លាំងឡើងយើងឃើញទឹកចាប់ផ្ដើមពីពេញផ្លូវនិងលិចអញ្ចឹងយើងឃើញផ្លូវមួយចំនួនលិចដែលរូបភាពទី7នេះយើងឃើញមានស្ត្រីម្នាក់និងបុរសម្នាក់ដែលស្ត្រីចំណាស់ម្នាក់គាត់ពាក់អាវសដៃវែងនិងមានឡាវមួយជួរនៅខាងមុខអាវរបស់គាត់គាត់ស្លៀកសំពត់ពណ៌សនៅក្នុងដៃខាងឆ្វេងរបស់គាត់មានកាន់ឆ័ត្រមួយពណ៌រៀងដូចជាពងមន់មានន័យថាពណ៌រៀងលឿងបន្តិចសបន្តិចតែយើងហៅថាពណ៌ពងមន់អញ្ចឹងដោយសារតែមានភ្លៀងខ្លាំងអញ្ចឹងគាត់ត្រូវប្រើឆ័ត្រដើម្បីទទូកុំឲ្យទៅទឹកខ្លួនគាត់និងផ្លូវមួយចំនួនគឺចាប់ផ្ដើមលិច
អញ្ចឹងគាត់ចាប់ផ្ដើមដើរកាត់ទឹកដើម្បីត្រឡប់ទៅផ្ទះរបស់គាត់វិញឬក៏ដើម្បីគាត់ត្រូវដើរកាត់ទឹកដើម្បីទៅផ្សារទិញម្ហូបសម្រាប់សម្រាប់ធ្វើម្ហូបថ្ងៃនេះអញ្ចឹងបើទោះបីជាមានភ្លៀងខ្លាំងនិងផ្លូវមួយចំនួនមានទឹកលិចក៏ដោយប៉ុន្តែនៅតែមានមនុស្សគាត់ដើរឆ្លងកាត់ដោយសារតែគាត់ត្រូវត្រឡប់ទៅផ្ទះរបស់គាត់វិញឬក៏គាត់ត្រូវចាំបាច់ធ្វើកិច្ចការរបស់គាត់អញ្ចឹងគាត់អាចពាក់អាវភ្លៀងឬក៏គាត់អាចពាក់អាវភ្លៀងឬក៏ទទូឆាត់ដែលយើងឃើញបុរសម្នាក់ទៀតគាត់ពាក់អាវសដៃខ្លីគាត់ពាក់អាវសដៃខ្លីនិងខោជើងវែងពណ៌ខ្មៅខោជើងវែងពណ៌ខ្មៅក្នុងដៃរបស់គាត់ក៏មានកាន់ឆាត់ដែរដែលឆាត់នោះមានពណ៌ទឹកក្រូចនិងពណ៌សអញ្ចឹងគាត់កាន់ឆាត់គាត់កំពុងតែទទូឆាត់អញ្ចឹងគាត់ដើរបណ្ដើរគាត់ងាកក្រោយបណ្ដើរនិងងើយមើលទៅខាងលើបន្តិចដើម្បីចង់ដឹងថាមេឃដើម្បីមើលទៅមេឃថាតើរាំងភ្លៀងហើយឬនៅដោយសារតែភ្លៀងខ្លាំងដោយសារតែមើលឃើញទឹកលិចដោយសារតែមើលឃើញទឹកលិចនៅតាមផ្លូវដូច្នេះធ្វើឲ្យការធ្វើដំណើរមួយចំនួនគឺពិបាកប៉ុន្តែនៅពេលដែលមានភ្លៀងខ្លាំងគឺយើងជៀសមិនផុតពីការលិចផ្លូវទេនឹងពេលខ្លះរថយន្តដែលមានឡានឬក៏ម៉ូតូមួយចំនួនមើម៉ូតូឬក៏ឡានមួយចំនួនគឺអត់ឆេះមានន័យថាមិនអាចដំណើរការទៅមុខទៀតបានដោយសារតែទឹកចូលទៅក្នុងចូលទៅខាងក្នុងឡានឬក៏ខាងក្នុងម៉ូតូខាងក្នុងម៉ាស៊ីនឡានឬក៏ខាងក្នុងម៉ាស៊ីនម៉ូតូអញ្ចឹងធ្វើឲ្យម៉ូតូនោះរលត់អត់ដំណើរការបានទេអញ្ចឹងជាទូទៅនៅពេលដែលមានភ្លៀងខ្លាំងទឹកនៅកន្លែងខ្លះគឺលិចត្រឹមជង្គង់កន្លែងខ្លះគឺលិចលើជង្គង់ទៀតដោយសារតែមានភ្លៀងខ្លាំងពេកដោយសារតែមានភ្លៀងខ្លាំងពេករូបភាពទី8រូបភាពទី8យើងឃើញមានផុកឬក៏មានទឹកអញ្ចឹងប្រសិនបើផ្លូវមានដីផ្លូវដីអញ្ចឹងនៅពេលដែលមានភ្លៀងធ្លាក់ខ្លាំងយើងឃើញដីនោះគឺយើងឃើញកន្លែងនោះគឺមានផុកច្រើនអញ្ចឹងនៅពេលដែលយើងដើរជាពិសេសនៅពេលដែលយើងពាក់បាយជើងផ្ទាត់នៅពេលដែលយើងដើរលឿនអាចបាយជើងនោះអាចផ្ទាត់ផុកនោះធ្វើឲ្យប្រឡាក់ខោអាវឬក៏ប្រឡាក់ខ្នងរបស់យើងបានដោយសារតែស្បែកជើងផ្ទាត់គឺវាផ្ទាត់ខ្លាំងនៅពេលដែលយើងដើរកាត់ផុកអញ្ចឹងនៅពេលដែលអញ្ចឹងយើងឃើញរូបភាពទី8យើងឃើញមានកន្លែងខ្លះដក់ទឹកកន្លែងខ្លះគឺមានផុកកន្លែងខ្លះគឺមានផុកផុកមានន័យថាគឺជាដីជាមួយនឹងទឹកភ្លៀងដែលធ្លាក់មកដូច្នេះធ្វើឲ្យដីនោះប្រែក្លាយទៅជាផុកដែលយើងហៅថាផុកអញ្ចឹងផុកនោះនៅពេលដែលយើងដើរអាចខ្ទាតធ្វើឲ្យប្រឡាក់ខោអាវបានអញ្ចឹងជាពិសេសនៅពេលដែលខែភ្លៀងគឺងាយស្រួលប្រឡាក់ខោអាវណាស់ដោយសារតែនៅពេលដែលយើងចេញទៅខាងក្រៅនៅពេលដែលយើងដើរអាចធ្វើឲ្យផ្ទាត់ប្រឡាក់ខោអាវឬក៏នៅពេលដែលមានម៉ូតូឬក៏ឡានបើកឆ្លងកាត់អាចធ្វើឲ្យសាច់ទឹកឬក៏សាច់ផុកត្រូវខ្លួនរបស់យើងនឹងអាចធ្វើឲ្យយើងប្រឡាក់អាវឬក៏ប្រឡាក់ខោបានយ៉ាងងាយស្រួលរូបភាពទី9យើងឃើញមានក្មេង2នាក់រ
ូបភាពទី9ឃើញមានក្មេងប្រុស2នាក់កំពុងតែលេងទឹកភ្លៀងយ៉ាងសប្បាយរីករាយជាទូទៅក្មេងគឺចូលចិត្តមុជទឹកភ្លៀងនៅពេលដែលមានភ្លៀងធ្លាក់និងចូលចិត្តលេងដោយសារតែនៅតាមផ្លូវមានទឹកច្រើននិងមានទឹកភ្លៀងនិងមានភ្លៀងជាច្រើនដូច្នេះក្មេងៗចូលចិត្តមុជទឹកលេងអញ្ចឹងយើងឃើញក្មេងៗ2នាក់នៅក្នុងរូបភាពនេះក្មេងទី1មានក្មេងទី1ស្លៀកខោសជើងខ្លីអត់ពាក់អាវទេនិងក្មេងទី2ស្លៀកខោពណ៌ទឹកក្រូចនិងពណ៌សក្មេងទី2ក៏អត់មានពាក់អាវដែរអញ្ចឹងក្មេងប្រុសទាំង2កំពុងតែរត់លេងដោយក្មេងប្រុសដែលស្លៀកខោពណ៌ទឹកក្រូចជាមួយនឹងពណ៌សកំពុងតែរត់ដេញចាប់ក្មេងប្រុសដែលស្លៀកខោសជើងខ្លីដែលអត់មានអាវនោះអញ្ចឹងពួកគាត់ទាំង2កំពុងតែរត់ដេញគ្នាលេងកាត់ទឹកភ្លៀងអញ្ចឹងកំពុងតែរត់ដេញគ្នាលេងកាត់ទឹកភ្លៀងដែលកំពុងតែមានភ្លៀងធ្លាក់យ៉ាងខ្លាំងនឹងនៅតាមផ្លូវគឺមានទឹកដក់អញ្ចឹងពួកគេទាំងពីរលេងយ៉ាងសប្បាយរីករាយដែលក្មេងប្រុសដែលស្លៀកខោពណ៌ទឹកក្រូចជាមួយនឹងពណ៌សកំពុងតែរត់ដេញចាប់ក្មេងប្រុសដែលស្លៀកខោពណ៌សជើងខ្លីដែលអត់មានពាក់អាវអញ្ចឹងក្មេងប្រុសដែលស្លៀកខោជើងខ្លីអត់មានពាក់អាវរត់បណ្ដាងាកក្រោយបណ្ដាដើម្បីកុំឲ្យក្មេងប្រុសដែលស្លៀកខោពណ៌ទឹកក្រូចនិងពណ៌សនោះដេញតាមខ្លួនតាន់រូបភាពទី10រូបភាពទី10យើងឃើញមានអាងស្តុកទឹកមួយកន្លែងដែលយើងឃើញដោយសារតែមានសន្ទុះទឹកភ្លៀងខ្លាំងពេកធ្វើឲ្យអាងដែលស្តុកទឹកនោះមានទឹកជាច្រើនហូរចូលទៅក្នុងអាងនោះដូច្នេះនៅពេលដែលមានទឹកភ្លៀងហូរចូលទៅក្នុងអាងនោះច្រើនដូច្នេះធ្វើឲ្យអាងនោះពេញនៅពេលដែលអាងនោះពេញទឹកមួយចំនួននឹងហូរចេញមកខាងក្រៅអញ្ចឹងបើទោះបីជាមានរបងព័ទ្ធនៅទឹកដើមបើទោះបីជាមានរបងព័ទ្ធធ្វើជាទំនប់ទឹកដើម្បីកុំឲ្យទឹកដែលនៅក្នុងអាងនោះហូរចេញមកខាងក្រៅប៉ុន្តែដោយសារតែមានភ្លៀងខ្លាំងពេកដូច្នេះធ្វើឲ្យអាងស្តុកទឹកនោះធ្វើឲ្យអាងស្តុកទឹកនោះមិនអាចទប់ទឹកបានដូច្នេះទឹកមួយចំនួនទឹកខ្លះក៏បានហូរចេញមកខាងក្រៅអញ្ចឹងរូបភាពទី10មានន័យថាចំនួនរូបភាពទី10មានន័យថាទឹកដែលស្តុកនៅក្នុងអាងដោយសារតែមានភ្លៀងខ្លាំងពេកទឹកនៅក្នុងអាងចាប់ផ្ដើមឡើងខ្លាំងនឹងធ្វើឲ្យហូរចេញទៅខាងក្រៅមួយចំនួនចា៎រូបភាពទី11រូបភាពទី11យើងឃើញមានផ្ទះមួយដែលមានប្រក់ដំបូលក្បឿងមានប្រក់ដំបូលក្បឿងនិងមានបង្អួចដែលយើងឃើញមានបុរសម្នាក់គាត់កំពុងតែឈរសម្លឹងមកខាងក្រៅនៅតាមបង្អួចគាត់ដាក់ដៃទាំងពីរនៅលើបង្អួចផ្ទះរបស់គាត់និងគាត់កំពុងតែសម្លឹងមើលមកខាងក្រៅដោយសារតែគាត់ឃើញមានមេឃភ្លៀងខ្លាំងនិងនៅក្បែរផ្ទះគាត់មានពាងទឹកមួយពាងទឹកគឺប្រើសម្រាប់ផ្ទុកទឹកភ្លៀងឬក៏ប្រើសម្រាប់ដាក់ទឹកប្រើប្រាស់អញ្ចឹងនៅពេលដែលមានភ្លៀងធ្លាក់ខ្លាំងអញ្ចឹងផ្ទះរបស់គាត់ក៏ធ្វើតដែលតនោះមានន័យថាគាត់ធ្វើនៅតាមសញ្ញាផ្ទះរបស់គាត់ដែលដាក់ចិត្តនៅនឹងដំបូលរបស់គាត់នៅពេលដែលមានភ្លៀងទឹកនឹងធ្លាក់ទៅលើដំបូលបន្ទាប់មកនឹងធ្លាក់ចុះចូលទៅក្នុងតដូច្នេះទឹកនឹងហូរពីតចូលទៅក្នុងពាងនោះដូច្នេះគាត់អាចប្រើប្រាស់នៅពេលដែលគាត់ត្រូវការធ្វើម្ហូបឬក៏នៅពេលដែលគាត់ត្រូវការប្រើប្រាស់ធ្វើស្រែចម្ការអ្វីមួយគាត់អាចប្រើទឹកពាងនោះបានអញ្ចឹងជាទូទៅទឹកភ្លៀងដែលយើងត្រង់ចេញពីតជាទូទៅគឺយើងទុកសម្រាប់ញ៉ាំ
ឺយើងទុកសម្រាប់ញ៉ាំឬក៏យើងទុកសម្រាប់ធ្វើម្ហូបឬក៏ដាំបាយឬក៏ដាំទឹកអញ្ចឹងយើងឃើញផ្ទះគាត់មានតនឹងទឹកដែលហូរចេញពីលើដំបូលដែលប្រក់ក្បឿងនោះហូរចូលតនឹងតនឹងទឹកនៅក្នុងតនោះហូរចូលពីងដែលយើងឃើញពីងគាត់គឺធំអញ្ចឹងគាត់អាចប្រើទឹកនោះបានរយៈពេលយូរអញ្ចឹងនៅពេលដែលមានភ្លៀងម្ដងម្ដងគាត់មានទឹកភ្លៀងសម្រាប់ប្រើប្រាស់និងយើងឃើញមានដើមឈើផ្សេងផ្សេងទៀតនៅទីនោះផងដែរនឹងយើងឃើញនៅខាងយើងឃើញនៅលើដីមានកន្លែងខ្លះមានទឹកដក់ដោយសារតែមានភ្លៀងខ្លាំងអញ្ចឹងកន្លែងខ្លះដែលទាបឬក៏មានកលុកមានទឹកដក់អញ្ចឹងកន្លែងខ្លះដែលខ្ពស់គឺអត់មានទឹកដក់ទេរូបភាពទី12រូបភាពទី2ទី12យើងឃើញមានកសិករម្នាក់ដែលកសិករនោះគាត់ពាក់អាវដៃវែងពណ៌សនិងពណ៌ទឹកក្រូចជាមួយនឹងខោសជើងវែងគាត់មានពាក់មួកផងដែរដោយសារតែមានភ្លៀងដូច្នេះកសិករច្រើនគាត់ត្រូវការធ្វើស្រែរបស់គាត់គាត់ត្រូវការធ្វើស្រែរបស់គាត់ជាទូទៅស្រែនីមួយនីមួយគឺត្រូវការទឹកនៅពេលដែលមានទឹកធ្វើឲ្យគាត់អាចធ្វើស្រែបាននិងស្រែរបស់គាត់ក៏ល្អផងដែរអញ្ចឹងយើងឃើញបុរសម្នាក់នោះគាត់កំពុងតែប្រហែលជាគាត់កំពុងតែដាំស្រូវកំពុងតែដាំស្រូវដែលគាត់កំពុងតែធ្វើស្រែរបស់គាត់ធ្វើស្រែរបស់គាត់ដោយយើងឃើញស្រែរបស់គាត់ពោពេញទៅដោយទឹកពោពេញទៅដោយទឹកអញ្ចឹងដោយសារតែមានភ្លៀងដូច្នេះគាត់ឆ្លៀតឱកាសធ្វើស្រែរបស់គាត់ឲ្យហើយដោយសារតែស្រែនីមួយនីមួយគឺត្រូវការទឹកអញ្ចឹងគាត់ពាក់មួកដើម្បីការពារកុំឲ្យក្បាលរបស់គាត់ទៅទឹកឬក៏ត្រូវភ្លៀងគាត់ពាក់អាវជើងវែងឬក៏ខោជើងវែងគាត់កំពុងតែអោនចឹងបុរសម្នាក់នោះគាត់កំពុងតែអោនស្ទូងស្រូវគាត់កំពុងតែអោនស្ទូងស្រូវដោយសារតែស្រែរបស់គាត់គឺមានទឹកគ្រប់គ្រាន់សម្រាប់ស្ទូងស្រូវដូច្នេះធ្វើឲ្យគាត់សប្បាយចិត្តយ៉ាងខ្លាំងដោយសារតែស្រែគឺត្រូវការទឹកដូច្នេះនៅពេលដែលមានមេឃភ្លៀងធ្វើឲ្យកសិករគាត់មានអារម្មណ៍សប្បាយចិត្តយ៉ាងខ្លាំងជាទូទៅការធ្វើស្រែគឺធ្វើនៅតាមទីជនបទនិងកសិករមួយចំនួនគឺគាត់ពឹងទៅលើការធ្វើស្រែសម្រាប់ចិញ្ចឹមជីវិតរបស់ពួកគាត់អញ្ចឹងប្រសិនបើមានភ្លៀងធ្វើឲ្យគាត់សប្បាយចិត្តពីព្រោះនឹងធ្វើឲ្យស្រូវនៅក្នុងស្រែរបស់គាត់លូតលាស់បានល្អដូច្នេះនៅពេលដែលស្រូវនៅក្នុងស្រែរបស់គាត់លូតលាស់បានល្អគាត់ក៏អាចប្រមូលផលបានច្រើននិងអាចលក់នៅលើទីផ្សារបានលុយច្រើនផងដែររូបភាពទី13យើងឃើញមានមូសជាទូទៅនៅពេលដែលរដូវភ្លៀងឬក៏មានភ្លៀងតែងតែមានមូសច្រើនដែលយើងឃើញមូសនៅក្នុងរូបភាពទី13នេះយើងឃើញជើងរបស់វាវែងវែងនិងខ្លួនរបស់វាវែងនិងក្បាលរបស់វាធំនិងវាមានស្លាបនៅលើខ្នងរបស់វានិងមូសគឺមានពណ៌ខ្មៅនិងតូចមូសជាទូទៅគឺមានច្រើននៅខែភ្លៀងនិងនៅពេលដែលមូសនៅជាពិសេសគឺនៅពេលដែលយប់នៅពេលដែលមេឃងងឹតជាទូទៅមូសគឺចេញមកខាំដើម្បីបឺតឈាមមនុស្សនិងនៅពេលដែលមូសខាំយើងធ្វើឲ្យយើងមានការឈឺបន្តិចនៅលើស្បែកនិងពេលខ្លះក៏មានកន្ទួលនៅលើស្បែកផងដែរដោយសារតែវាខាំនិងបឺតឈាមរបស់យើង
ប៉ុន្តែមូសខ្លះខាំនឹងបឺតឈាមអាចចម្លងរោគមកយើងផងដែរដូចជាជំងឺគ្រុនឈាមឆ្លងតាមមូសខ្លានិងជាពិសេសនៅពេលដែលខែភ្លៀងឪពុកម្ដាយមួយចំនួនគឺគាត់ព្យាយាមឲ្យកូនកូនរបស់គាត់ស្លៀកខោជើងវែងអាវដៃវែងជាពិសេសកុំឲ្យពួកគាត់នៅកន្លែងដែលងងឹតឬក៏កន្លែងដែលអត់មាននៅកន្លែងងងឹតឬក៏មិនឲ្យពួកគាត់ដោះអាវចេញទេដោយសារតែជាទូទៅមូសគឺវាខាំនិងបឺតជញ្ជក់ឈាមមនុស្សនិងជាពិសេសគឺក្មេងៗងាយស្រួលឆ្លងជំងឺគ្រុនឈាមនៅពេលដែលវាខាំនិងបឺតឈាមរបស់យើងនិងមូសដោយសារតែខ្លួនរបស់វាតូចដូច្នេះពេលខ្លះគឺយើងពិបាកមើលឃើញនិងយើងដឹងថាមានមូសខាំដោយសារតែវាមកទុំនៅលើស្បែករបស់យើងនិងវាខាំនៅវាខាំបឺតជញ្ជក់ឈាមរបស់យើងធ្វើឲ្យយើងមានការឈឺបន្តិចបន្តួចនិងពេលខ្លះស្ទើរតែអត់ដឹងថាឈឺប៉ុន្តែយើងនឹងឃើញមានស្នាមកន្ទួលនៅលើស្បែករបស់យើងនឹងមូសអាចមូសខ្លាចម្លងជំងឺគ្រុនឈាមនិងពេលខ្លះជំងឺគ្រុនឈាមប្រសិនបើយើងមិនអាចព្យាបាលទាន់ពេលទេអាចធ្វើឲ្យស្លាប់បានដោយសារតែជំងឺគ្រុនឈាមជាជំងឺម្យ៉ាងក៏ស្ថិតនៅក្នុងជំងឺមួយដែលធ្ងន់ធ្ងរផងដែរប្រសិនបើយើងមិនបានព្យាបាលឲ្យទាន់ពេលវេលាចឹងនៅខែភ្លៀងយើងត្រូវការពារកុំឲ្យមូសខ្លាខាំយើងដើម្បីជៀសវាងជំងឺគ្រុនឈាមរូបភាពទី9យើងឃើញមានព្រះអាទិត្យដែលយើងភាកច្រើនដែលគាត់ចានិយាយថាពេលមេឃភ្លៀងក្រោយមេឃភ្លៀងមេឃស្រឡះក្រោយមេឃភ្លៀងមេឃស្រឡះមានន័យថានៅពេលដែលមានភ្លៀងមានដុំពពកពណ៌ខ្មៅខ្មៅមានពងពពកពណ៌ខ្មៅជាច្រើននិងក្រាស់និងក្រោយពេលដែលមេឃភ្លៀងដុំពពកខ្មៅនោះបានរសាត់និងចាប់ផ្ដើមមានពន្លឺព្រះអាទិត្យដែលយើងភាគច្រើននិយាយថាក្រោយមេឃភ្លៀងគឺក្រោយពេលភ្លៀងគឺមេឃស្រឡះអញ្ចឹងជាក់ស្ដែងរូបភាពទី14ពពកដែលមានពណ៌ខ្មៅចាប់ផ្ដើមរសាត់និងពពកពណ៌សចាប់ផ្ដើមមានពពកពណ៌សនិងដោយសារតែដុំពពកនោះរសាត់ដូច្នេះធ្វើឲ្យមានដូច្នេះធ្វើឲ្យយើងឃើញព្រះអាទិត្យរះចិញ្ចាំងមកលើផែនដីក្រោយពេលភ្លៀងអញ្ចឹងយើងឃើញក្រោយពេលមេឃភ្លៀងយើងឃើញមានព្រះអាទិត្យរះអញ្ចឹងគឺមានន័យថាគឺរះរាំងភ្លៀងហើយឬក៏ឈប់ភ្លៀងទៀតហើយបន្តមកទៀតរូបភាពចុងក្រោយរូបភាពទី15យើងឃើញមានភ្នំមានដើមឈើជាច្រើនខុសគ្នាដែលមានពណ៌បៃតងអមជាមួយនឹងដុំពពកពណ៌សនិងដុំពពកពណ៌ខ្មៅចាប់ដើមរសាត់និងមានពន្លឺព្រះអាទិត្យផងដែរជាទូទៅនៅក្រៅពេលដែលមានមេឃភ្លៀងធម្មជាតិចាប់ដើមលូតលាស់និងយើងមើលទៅគឺមានពណ៌បៃតងស្រស់ស្អាតដោយសារតែដើមឈើនៅពេលដែលត្រូវទឹកភ្លៀងវាចាប់ដើមលូតលាស់និងស្លឹករបស់វាមើលទៅពណ៌បៃតងនិងល្អអញ្ចឹងដើមឈើវាត្រូវការទឹកដូចជាមនុស្សក៏ត្រូវការទឹកផងដែរមនុស្សត្រូវការទឹកនិងត្រូវការអាហារអញ្ចឹងដើមឈើអាហាររបស់វាគឺទឹកអញ្ចឹងវាត្រូវការទឹកប្រសិនបើអត់មានទឹកទេក៏វាមិនអាចរស់នៅដើមឈើនោះនឹងងាប់វាអត់អាចរស់នៅបានទេអញ្ចឹងអាហាររបស់ដើមឈើវាត្រូវការចាំបាច់
ចឹងនៅពេលដែលមានភ្លៀងយើងឃើញនៅក្នុងរូបភាពទី15ធម្មជាតិទាំងអស់គឺចាប់ផ្ដើមប្ដូរទៅជាពណ៌បៃតងនិងមើលទៅស្រស់ស្អាតអមជាមួយនឹងភ្នំអមជាមួយនឹងភ្នំនិងដុំពពកពណ៌សនិងជាមួយនឹងព្រះអាទិត្យដែលកំពុងរះចែងចាំងពន្លឺយ៉ាងស្រស់ស្អាតជាមួយនឹងធម្មជាតិពណ៌បៃតងនៅក្នុងរូបភាពទី15នេះ